កម្មវិធីមហោស្រពរបាំក្បាច់បុរាណខ្មែររឿងព្រះបាទជ័យវរ្ម័នទី7ដ៏ស្រង់ត្រង់ឈុតស្នាព្រះហស្តនិងសមិទ្ធិផលនៃមហាវីរក្សត្រទាំង3អង្គជាទម្រង់សិល្បៈមួយយ៉ាងល្អឯកបែបទេវកថាដោយមានលាយឡំទាំងភាសាកាយវិការគ្រឿងតុបតែងខ្លួនយ៉ាងវិចិត្រពាក្យកាព្យនិងចម្រៀងបុរាណយ៉ាងល្អឯកហើយបានប្រែក្លាយទម្រង់សិល្បៈមួយនេះឲ្យក្លាយជានិមិត្តរូបនិងជាដួងព្រលឹងរបស់ជាតិកម្ពុជារហូតមកដល់បច្ចុប្បន្ន។